្ញុំរតនាសូមគោរពជម្រាបសួរលោកអ្នកដែលកំពុងទទួលស្ដាប់កម្មវិធីផ្សាយផ្ទាល់ព័ត៌មានប្រចាំថ្ងៃរបស់ Visu Veritas Asia សម្រាប់ព័ត៌មានដំបូងនេះគឺស្ដីអំពីអ៊ីស្រាអែលនិងដាក់ពង្រាយកងកម្លាំងនៅតាមព្រំដែនលីបង់នាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោក Benjamin Netanyahu បាននិយាយថាដំណាក់ការដ៏ខ្លាំងក្លានៃការប្រយុទ្ធជាមួយនឹងក្រុមហាម៉ាស់នៅតំបន់កាហ្សាកំពុងតែខិតជិតដល់ទីបញ្ចប់ហើយនៅក្នុងបទសម្ភាសជាមួយនឹងទូតអ៊ីស្រាអែលប៉ុស្តិ៍លេខ14លោកបាននិយាយថាលោករំពឹងថាប្រតិបត្តិការដីនៅតំបន់រ៉ាហ្វាដែលជាការវាលុកដ៏ធំចុងក្រោយនៃសង្គ្រាមនឹងបញ្ចប់ក្នុងពេលឆាប់ៗនេះប៉ុន្តែមិនបានផ្ដល់ការបរិឆេទនោះទេទោះជាយ៉ាងណាក៏ដោយលោកបានសង្កត់ធ្ងន់ថាវាមិនមានន័យថាសង្គ្រាមហៀបនឹងបញ្ចប់នោះទេហើយដោយសកម្មភាពនៅតែបន្តរហូតដល់ក្រុមហាម៉ាស់ត្រូវបានបណ្ដេញចេញពីអំណាចទាំងស្រុងតាកតោកនឹងការកើនឡើងសកម្មភាពនៅតាមព្រំដែនលីបង់អ៊ីស្រាអែលលោកបាននិយាយថាកងកម្លាំងរបស់លោកអាចប្រយុទ្ធនៅជួរមុខជាច្រើនហើយត្រូវបានរៀបចំដើម្បីធ្វើដូច្នេះក្រុមហេបូឡានៅលីបង់បានបាញ់គ្រាប់រ៉ុកកែតនិងយន្តហោះគ្មានមនុស្សបើកចូលទៅក្នុងប្រទេសអ៊ីស្រាអែលតាំងពីខែតុលាឆ្នាំមុនលោកបានបន្ថែមទៀតថាលោកបានត្រៀមខ្លួនជាស្រេចសម្រាប់កិច្ចប្រឹងប្រែងមួយផ្នែកដែលនឹងធានានឹងការដោះលែងអ្នកឃុំនៅអ៊ីស្រាអែលដែលនៅសេសសល់ហើយនៅតាមហើយដែលត្រូវបានឃុំខ្លួននៅកាហ្សាទន្ទឹមនឹងនេះនៅលើដីកងកម្លាំងអ៊ីស្រាអែលបានប្រកាសកាលពីថ្ងៃច័ន្ទថាខ្លួនបានសម្លាប់អ្នកជំនាញអាវុធចន់ខ្ពស់របស់ហាម៉ាស់នៅតំបន់កាហ្សាហើយខ្លួនកំពុងតែបន្តវាយលុករបស់ខ្លួននៅទីក្រុងរ៉ាម៉ាស់អ៊ីស្រាអែលបាននឹងកំពុងតែអនុវត្តការវាយលុកដ៏ធំនៅតំបន់កាហ្សាជាការសងសឹកចំពោះការវាយលុករបស់ក្រុមហាម៉ាស់កាលពីឆ្នាំមុនក្នុងអំឡុងពេលដែលមនុស្សប្រមាណជា 1,200 នាក់ត្រូវបានសម្លាប់និង 250 នាក់ត្រូវបានចាប់ពង្រត់សន្និបាតនឹងយាងទៅប្រទេសលុចសំបួរនិងបេសិកនៅក្នុងខែកញ្ញានៅមុនពេលចាប់ផ្ដើមដំណើរយាងទស្សនកិច្ចរបស់សម្ដេចប៉ាប Francisco ទៅកាន់ប្រទេសលុចសំបួរនិងបេសិកការិយាល័យព័ត៌មានសន្តិអាសនៈបានចេញផ្សាយនៅនិមិត្តសញ្ញាផ្លូវការនិងបើកវចនាសម្រាប់ដំណើរទស្សនកិច្ចចុងខែកញ្ញារបស់ទ្រង់ប្រភពដដែលបានបញ្ជាក់ទៀតថាសម្ដេចប៉ាបនឹងយាងទៅប្រទេសលុចសំបួរនៅថ្ងៃទី26ខែកញ្ញាសម្រាប់ដំណើរទស្សនកិច្ចមួយថ្ងៃទៅកាន់ប្រទេសតូចមួយនៅអឺរ៉ុបដែលហ៊ុំព័ទ្ធដោយបេសិកនិងបារាំងនិងអាល្លឺម៉ង់បន្ទាប់ពីល្ងាចនៅថ្ងៃទី26ខែកញ្ញាសម្ដេចប៉ាបបានចាកចេញពីប្រទេសលុចសំបួរហើយធ្វើដំណើរទៅកាន់ប្រទេសបេលហ្ស៊ិកដោយនៅទីនោះត្រូវនឹងយាងទៅទីក្រុងចំនួន3ហើយចូលរួមការប្រារព្ធពិធីរំលឹកខួបលើកទី600ឆ្នាំនៃការបង្កើតសាកលវិទ្យាល័យកាតូលិកនៅទីនោះនឹងចូលរួមកម្មវិធីនានារហូតដល់ថ្ងៃទី29ខែកញ្ញាទើបយាងនិវត្តទៅបរិយាវ៉ាទីកង់សម្ដេចប៉ាបតែងតាំងឯកអគ្គរដ្ឋទូតថ្មីទៅកាន់រដ្ឋនៅតំបន់បាល់ទិកសម្ដេចប៉ាប Francisco ត្រូវបាន Vatican News រាយការណ៍ថាទ្រង់បានសម្ដេចតែងតាំងលោកអគ្គអភិបាល Jacques Gansen ជាឯកអគ្គរដ្ឋទូតថ្មីនៃសន្តិអាសនៈប្រចាំនៅប្រទេស3នៅក្នុងតំបន់បាល់ទិកដែលរួមមានទីតុយអានីអេស្តូនីនិងលីតវេតការិយាល័យព័ត៌មានសន្តិអាសនៈបានប្រកាសថាសម្ដេចប៉ាបបានសម្រេចចិត្តតែងតាំងលោកអគ្គអភិបាលដែលជាមន្ត្រីទទួលបន្ទុកកិច្ចការនៅនិវេសន្តាននិងលេខាធិការដ្ឋានសម្ដេចប៉ាបផ្ទាល់ជាឯកអគ្គរដ្ឋទូតនៅប្រទេសទាំង3លោកអគ្គអភិបាលត្រូវបានគេដឹងថា
គឺជាអ្នកការទូតថ្មីដែលមានវ័យ67ឆ្នាំហើយត្រូវបានគេដឹងថាគឺជាលេខាឯកជនរបស់សម្តេចប៉ាបេនីដិកទី16នៅក្នុងអំឡុងពេលដែលត្រង់ចូលនិវត្តន៍លោកបានទទួលការតែងតាំងសម្រាប់ឋានៈជាជំនួយការរបស់សម្តេចប៉ាបនៅក្នុងឆ្នាំ2012និងទទួលមុខងារជាអគ្គអភិបាលនៅក្នុងឆ្នាំ2013លោកបានទទួលការតែងតាំងនេះបន្តពីលោកឯកអគ្គអភិបាលភីតារ៉ាសេកដែលត្រូវបានជ្រើសតាំងជាឯកអគ្គរដ្ឋទូតប្រចាំនៅប្រទេសអ៊ីតាលីនិងសានម៉ារីណូសម្តេចប៉ាបបរិច្ចាគរថយន្តសង្គ្រោះបន្ទាន់ទី3ដល់មន្ទីរពេទ្យនៅអ៊ុយក្រែនសម្តេចប៉ាប Francisco បានសម្រេចបញ្ជូនលោក Cardinal Konrad Grabowski អ្នកទទួលខុសត្រូវកិច្ចការសប្បុរសធម៌និងបេសកកម្មរបស់ទ្រង់ទៅកាន់ប្រទេសអ៊ុយក្រែនជាលើកទី8ដើម្បីបញ្ជូនរថយន្តសង្គ្រោះបន្ទាន់ទី3ដើម្បីជួយដល់ប្រជាជនដែលរងគ្រោះនៅក្នុងប្រទេសនេះវ៉ាទីកង់ញូសបានរាយការណ៍ថានៅក្នុងបេសកកម្មលើកទី8នៅប្រទេសអ៊ុយក្រែនលោក Cardinal នឹងត្រូវធ្វើដំណើរប្រមាណជា 2,000 គីឡូម៉ែត្រទៅកាន់ស្រុកជេបូរីដែលនៃតំបន់ថេណូភីលនៅក្នុងប្រទេសអ៊ុយក្រែនដើម្បីបញ្ជូនរថយន្តសង្គ្រោះដែលបំពាក់ប្រព័ន្ធជំនួយជីវិតដើម្បីងាយស្រួលក្នុងការដឹកអ្នកសង្គ្រោះចល័តទៅកាន់មន្ទីរពេទ្យកណ្ដាលប្រពន្ធដែរបានបន្តទៅថាក្រៅពីរថយន្តសង្គ្រោះបន្ទាន់លោក Cardinal ក៏នឹងនាំទៅជាមួយនឹងជំនួយដូចជាឱសថសំខាន់ៗនិងចាំបាច់សម្រាប់ផ្ដល់ជូនដល់មន្ទីរពេទ្យនៅក្នុងតំបន់នោះផងដែររដ្ឋយន្តសង្គ្រោះត្រូវបានគេដឹងថាគឺជាតម្រូវការដ៏ចាំបាច់ខណៈពេលដែលនៅទីនោះបានទទួលនឹងចល័តអ្នករបួសនិងជំងឺទាំងស៊ីវិលនិងយោធាដែលរងរបួសទៅសង្គ្រោះជីវិតលោកអ្នកនាងជាទីមេត្រីសម្រាប់បទវិជ្ជាកថារបស់យើងនៅថ្ងៃនេះស្ដីអំពីស្លាកសញ្ញាចរាចរណ៍នានាគួររកទីតាំងនិងដាក់យ៉ាងណាដើម្បីងាយស្រួលដល់អ្នកបើកបរស្ថាប័នជំនាញនានាគួរតែយកចិត្តទុកដាក់នៅក្នុងការរៀបចំស្លាកសញ្ញានានានៅក្នុងរាជធានីភ្នំពេញនិងតាមដងផ្លូវនានាដើម្បីផ្ដល់ភាពងាយស្រួលដល់អ្នកបើកបរងាយឃើញងាយចាប់អារម្មណ៍មកដល់ពេលនេះស្លាកសញ្ញាចរាចរណ៍នៅសឹងតែគ្រប់ទីកន្លែងសូម្បីតែក្នុងរាជធានីភ្នំពេញគឺកំពុងតែមានសភាពទ្រុឌទ្រោមកន្លែងខ្លះក៏នៅល្អក៏ប៉ុន្តែទីតាំងរបស់វាស្ថិតនៅទីតាំងដែលអ្នកបើកបរពិបាកនឹងការមើលស្លាកសញ្ញាចរាចរណ៍ខ្លះទៀតត្រូវបានខូចខាតដោយសារតែសកម្មភាពផ្សេងៗហើយកន្លែងខ្លះទៀតត្រូវបានបាំងដោយស្លាកសញ្ញាយីហោកន្លែងខ្លះបាំងដោយសារតែពលរដ្ឋលក់ដូរដាក់របស់របរបាំងកន្លែងខ្លះទៀតបាំងដោយសារដើមឈើបាំងជាងដើមដល់ពេលដែលអ្នកបើកបរមិនបានចាប់អារម្មណ៍ត្រូវសមត្ថកិច្ចប៉ូលីសចរាចរណ៍ផាកពិន័យក៏បង្កជាការជជែកតវ៉ាគ្នាជាបន្តបន្ទាប់ម្យ៉ាងវិញទៀតស្លាកសញ្ញាទាំងនេះគួរតែអ្នកជំនាញសិក្សាដកពីសោតធ្វើយ៉ាងណាឲ្យពណ៌ទឹកថ្នាំនិងដូចជាការកំណត់ទីតាំងដាក់ច្បាស់លាស់ជាពិសេសគឺផ្លាកបញ្ច្រាស់ទិសចរាចរណ៍ស្លាកហាមបត់ឆ្វេងឬស្លាកសញ្ញាហាមបត់ស្ដាំស្លាកហាមរថយន្តធុនធំជាដើមដោយឡែកតាមផ្លូវជាតិវិញធុំធំត្រូវតែមាន4ដែលមាន4កន្លងវិញក៏គួរណាស់តែសម្របសម្រួលនិងកំណត់ស្លាកសញ្ញាឡើងវិញផងដែរជាធម្មតាស្លាកសញ្ញាចរាចរណ៍នៅតាមផ្លូវជាតិនានាហាក់បីដូចជាការកំណត់ទៅតាមស្លាកចាស់ដែលពីមុនជាផ្លូវតូចចង្អៀតប៉ុន្តែនៅពេលដែលផ្លូវជាតិត្រូវបានពង្រីកក៏ស្លាកនោះនៅតែចម្លងយកដាក់ទីតាំងដដែលដែលវាមិនសមស្របតលតែសោះទៅនឹងស្ថានភាពបច្ចុប្បន្ននៃផ្លូវហេដ្ឋារចនាសម្ព័ន្ធនិងរាជរដ្ឋាភិបាលខំអភិវឌ្ឍ
រាល់ស្លាកសញ្ញាចរាចរណ៍គួរតែដល់ពេលដែលអ្នកជំនាញសិក្សារៀបចំធ្វើបច្ចុប្បន្នភាពឡើងវិញដើម្បីឲ្យស៊ីគ្នាទៅនឹងទីតាំងដែលត្រូវបានកំណត់មិនមែនចេះតែរក្សាតាំងពីដើមយ៉ាងម៉េចបច្ចុប្បន្នទុកយ៉ាងនោះដដែលនោះឡើយមកដល់ពេលបច្ចុប្បន្ននេះមនុស្សក៏ច្រើនផ្លូវក៏ពង្រីកហើយយានយន្តក៏កើនឡើងដូច្នេះបច្ចុប្បន្នភាពនៃស្លាកសញ្ញាគួរតែធ្វើការសិក្សានិងវិភាគហើយដាក់ចេញដើម្បីកំណត់ទីតាំងឆ្លើយតបនឹងស្ថានភាពជាក់ស្ដែងដើម្បីធ្វើយ៉ាងណាសម្រួលនិងកាត់បន្ថយការលំបាកជូនដល់អ្នកបើកបរពោគឺអ្នកប្រើប្រាស់ផ្លូវនេះនេះលោកអ្នកនាងជាទីមេត្រីសម្រាប់ព័ត៌មានប្រចាំថ្ងៃរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកដែលបានតាមដានទស្សនាតាំងពីដើមរហូតមកដល់ចប់ខណៈដែលខ្ញុំបានរតនានិងក្រុមការងារសូមអរគុណសូមជម្រាបលាលោកអ្នកអាចរកព័ត៌មានផ្សេងផ្សេងលើវិទ្យុ Varita Asia ជាភាសាខ្មែរដោយគ្រាន់តែចុច Subscribe នៅលើ YouTube OVA ខ្មែរនិងតាមបណ្ដាញសង្គមមួយចំនួនដូចខាងក្រោម